ន់ទាត់បាត់ញាអើយបាត់ញាThank you.
ះសាមកមកខ្ញុំប្រពឹងអើយស្នងការមកចាំខ្ញុំមករះសាមកមកខ្ញុំជុំកងអើយខ្ញុំលត់ណាស់លាក់ហាត់លំអត់ណាស់អន់អងអើយប្រណំ
ថ្វាយអង្គមម៉ាក់ប៉ា3ដងកូនបាទល្អណាស់បងប្រុសអូនខិតទៅមុខបន្តិចចាប់ការស្លាជូនប៉ាម៉ាក់យើងបាទបងទទួលការស្លាបងកាន់សិនបងមើលមកកូនទទួលដាក់លើផ្លូវបងអូនលើកដៃសំពះសិនកូនបងដាក់លើផ្លូវបងកុំឲ្យធ្ងន់សាធុសាធុប្រពៃណាថ្ងៃនេះថ្ងៃពិធីមង្គលដល់អាដាមរបស់កូនកូនបាននាំការស្លាជ័យមកជូនម៉ាក់ប៉ាម្ល៉េះឲ្យម៉ាក់ប៉ាសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការកើតមានដល់កូននឹងពីសូមឲ្យកូនបានសេចក្តីសុខដីចម្រើនណាកូនណាស្រឡាញ់គ្នាដល់ចាស់ព្រឹទ្ធចាស់ព្រេងណាកូនថ្វាយអង្គមប៉ាម៉ាក់3ដងកូនបាទអរគុណច្រើនល្អណាស់កូនប្រុសសូមបងដាក់ចុះសិនចុះអូនខិតទៅមុខបន្តិចថ្វាយបង្គំកងយើងបាទលើកដៃប្រណមឡើងអូនថ្វាយអង្គម3ដងកូនអូនបាទហើយបងអូនទៅមុខទៅឲ្យដល់កងកងចាប់ដៃចៅកងចាប់ដៃចៅជូនពរចៅកងបាទងាយណាបានពោពីកងតិចតិចុំកងទួតផងថ្វាយអង្គម3ដងទៀតកូនបាទអូចឹងឡើងកូនកិត្តិយសប៉ាម៉ាក់យើងអញ្ចឹងណាបងអ៊ំដើម្បីសុំកូនកមុំគេរៀបការអញ្ចឹងការស្លានេះខ្ញុំលើកតែជូនប៉ាម៉ាក់កូនកមុំទេយើងអត់ជូនកូនកន្លោះទេប៉ាម៉ាក់កូនកន្លោះទេពីព្រោះជារបស់ប៉ាស្រេចទៅហើយអញ្ចឹងកូនអូនគុណលើកដៃប្រណមឡើងថ្វាយបង្គំ3ដងកុំអាលអូនចាំគេថតសិនកូនណែថ្វាយបង្គំ3ដងដើម្បីសុំពរជ័យថ្វាយបង្គំប៉ាម៉ាក់3ដងកូនបាទហើយសុំអ្នកទឹកដៃកូនកន្លោះត្រៀមឲ្យផងអូនអោនឲ្យចិត្តប៉ាម៉ាក់អ៊ំចាប់ដៃកូនជូនពរកូនណាទៀនដាក់ដៃចុះអូនឲ្យម៉ាក់ប៉ាកាន់បាទចុងដៃប៉ាម៉ាក់តិចតិចុំណាស់ថ្ងៃពិធីមង្គលរបស់កូនម៉ាក់ប៉ាបានជូនពរកូនថ្វាយគុំប៉ាម៉ាក់3ដងទៀតកូនល្អណាស់ក្មួយកូនឯងទៅនៅដល់ណាក៏ប៉ាមិនព្រួយដែរព្រោះកូនឯងឆ្លៀសឆ្លាតណាស់សុភ័ក្របងប្អូនយើងទាំងអស់កូនអឺមកថ្ងៃនេះទៀតកូនបាទទៀតអូនទៅក្នុងទៀតកូនកន្លោះខ្ញុំចឹងលុយចឹងហ្មងបាទសូមអ្នកដឹកដៃកូនកន្លោះទៀតអ្នកដឹកដៃកូនកន្លោះអូបាទតោះជិញនៅឲ្យខ្ញុំចិត្តនឹងតើលោកជំទាវអ៊ំសុំកាន់ដៃក្មួយសុំថតបាទស្អាតណាស់អូនសុំអធិស្ឋានមកអ៊ំខាងនោះបើកឲ្យគាត់ចេញទៅខាងនោះតិចបាទជិញចេញខាងនោះទៀតទៅចាស់អាហ្នឹងវាត្រូវទឹះបាទអរគុណអេល្អមែនតើចឹងដល់ខ្ញុំបានទទួលដំណឹងពីលោកមេបាធំថាលោកទុកដាក់លោកគ្រូជាធំដើម្បីនិយាយជើងការចឹងខ្ញុំបានសូមអនុញ្ញាតជម្រាបសួរលោកផងហើយក្រោយពីលោកអង្គុយនៅទីនេះស្ដាប់នៅសម្ដីសម្ដៅសំនៀងវោហារឬក៏មើលពីចរិយារឹកពីរបស់ខ្ញុំបាទនៅក្នុងឱកាសនេះតើតើលោកអាចយល់ព្រមលមុំនឹងដំឡើងស័កបំពាក់ងារឲ្យខ្ញុំបំរើការងារក្នុងនាមជាមហាទេពមហាមន្ត្រីដើម្បីនិយាយជើងការជាមួយលោកមេបាបានទេណាលោកណាសូមលោកមានប្រសាសន៍បាទសាធុអពៃណាស់ដោយយើងខ្ញុំមកអង្គុយនាទីនេះស្ដាប់នៅពាក្យសម្ដីរបស់លោកមកគឺថាយើងខ្ញុំទាំងអស់គ្នាពេញចិត្តនឹងតម្លើងស័កបំពាក់ងារឲ្យលោកធ្វើជាមហាទេពមហាមន្ត្រីដើម្បីគោលបំរើលោកវិបាលនឹងឲ្យបានកបប្រសើរបាទសាធុលោកបានអនុញ្ញាតឲ្យខ្ញុំបាទបំរើការងារក្នុងនាមជាមហាទេពមហាមន្ត្រីរួចហើយម្ល៉េះហើយខ្ញុំបាទមិនមកអង្គឡើយសូមធ្លាកប្រមងព្រៀងទុំពហុមអៅផាយសូមស្រាយមាត់ថងតម្រង់មាត់ពេញញៅសកវែងចាក់តែពេញពីតម្កល់លើពៀនមានទៀនមកគូមានមលូ3ម៉ាត់ខ្ញុំបាទសូមលើកដៃឡើងប្រណិប័តគោរពអស់លោកចាស់ទុំមេបាទូចធំត្រកូលរៀមច្បងផងតឡាយជាថ្មីម្ដងទៀត
ហើយខ្ញុំបានសូមអនុញ្ញាតជម្រាបដល់លោកមេបាធំផងថាពីដើមពិធីមង្គលការអញ្ចឹងបើតាមទម្រង់ការហ្នឹងគេនិយាយវែងឆ្ងាយណាស់និយាយតាំងពីស្ដីតដឹងរឿងសារអីហូហែឡើងវិញក៏ប៉ុន្តែដោយឱកាសនេះពេលវេលាខ្លីអញ្ចឹងខ្ញុំបានសូមអនុញ្ញាតពីលោកមេបាធំដើម្បីនិយាយជើងការខ្លីៗត្រឹមថ្ងៃនេះតែម្ដងតើលោកអនុញ្ញាតឲ្យខ្ញុំបាននិយាយជើងការខ្លីៗបានទេទៀតណាសូមលោកមានប្រសាសន៍ជម្រាបប្រសាសន៍លោកមហាផងដែរដោយយោទៅលើពេលវេលាខ្លីដូច្នេះយើងខ្ញុំទាំងអស់គ្នាអនុញ្ញាតឲ្យលោកនិយាយជើងការខ្លីខ្លីត្រឹមថ្ងៃនេះតែម្ដងបាទសាធុប្រពៃណាស់លោកបានអនុញ្ញាតឲ្យខ្ញុំបាននិយាយជើងការខ្លីខ្លីចឹងថ្ងៃនេះទី1ខ្ញុំបានសូមអនុញ្ញាតនៅលើវិញជ័យដើម្បីរៀបចំលោកមេបាឋានៈលើតើតើលោកអនុញ្ញាតទេទៀនសូមលោកមានប្រសាសន៍សាធុប្រពៃណាស់ដោយឃើញថាលោកបានរៀបចំកិច្ចការងារនេះល្អប្រពៃដូច្នេះយើងខ្ញុំអនុញ្ញាតឲ្យលោករៀបមេបាឋានៈលើចុះបាទសាធុខ្ញុំបាទបាននៅលវែងជ័យដើម្បីរៀបចំលោកមេបាឋានៈលើរាជរដ្ឋសកលបរបូរីឯលវែងឈៀងរៀងលវែងច័ន្ទខ្ញុំបាទសូមអនុញ្ញាតរៀបចំលោកមេបាឋានៈក្រមព្រមទាំងជ័យទុំនុំផ្អែមថែមនុំគីឡូនឹងផ្លែឈើទាំង36មុខមានគ្រឿងប្រពៃស្រុកមានស្លាកដកស្លាកកន្សែងស្លាថងរងស្លាកំណត់កាត់តាក់តែងខួនខែងខាត់ខុសសូមលោកមេបាប្រណីតោសខ្ញុំបាទសូមអនុញ្ញាតរៀបនៅលវែងឈៀងរៀងលវែងច័ន្ទលោកមេបាធំតលោកអនុញ្ញាតទេទៀនសូមលោកមានប្រសាសន៍បាទសាធុសាធុប្រពៃណាស់តាមតការចាត់ចែងឆ្លៀសឆ្លាស់របស់លោកមកគឺថាយើងខ្ញុំទាំងអស់គ្នាពេញចិត្តនឹងការរៀបចំដូច្នេះយើងខ្ញុំអនុញ្ញាតឲ្យលោករៀបចំនៅលវែងឈៀងរៀងលវែងច័ន្ទបាទអរប្រគុណណាស់លោកអនុញ្ញាតនៅលវែងឈៀងរៀងលវែងច័ន្ទដល់ខ្ញុំបាទដើម្បីបានរៀបចំនៅភ័ស្តុភារបណ្ដាការជ័យទុំនុំផ្អែមឲ្យលើខ្ញុំបាទក៏បានរៀបចំសពគ្រប់រួចរាល់សកលបបោហើយដើម្បីកុំឲ្យខាតពេលវេលាយូរក្រោយពីការរៀបចំទុកដាក់រួចហើយនេះសូមលោកពេជ្រពិលរមិលមើលទៀតសូមលោកមានប្រសាសន៍បាទសាធុពេញណាស់ភ័ស្តុភារបណ្ដាការផលានុផលដែលរំកល់ត្រៀបតានោះនៅទីនេះមានសម្រស់តកាយ៉ាងហ្នឹងណែតើលោកបានបេះអំពីភូមិណាស្រុកណាមកច្រើនម្លឹងម្លឹងបាទសាធុប្រពៃណាលោកបានឃើញតែល្អត្រកាលក៏ប៉ុន្តែលោកមានការមន្ទិលសង្ស័យខ្លាចយើងខ្ញុំបេះពីណាពីណីមកឬមួយក៏លោកចောက်ដឹងទីកន្លែងដែលខ្ញុំបេះមកអាលទៅបេះបលេះមកដែរណាទៀតណាលោកបានសាកសួរចោតដណ្ដឹងសួរខ្ញុំបាទថាខ្ញុំបាទបេះពីភូមិណាស្រុកណាខ្ញុំបាទសូមអនុញ្ញាតឆ្លើយទៅតាមតម្រងការពីព្រោះតាបាឡានុផលនេះមកឆ្លើយមួយមួយមិនត្រូវទេព្រោះវាមានក្នុងស្រុកខ្លះក្រៅស្រុកខ្លះបើអញ្ចឹងទេខ្ញុំបាទសូមអនុញ្ញាតឆ្លើយទៅតាមតម្រងការបាឡានុផលទាំងអស់នេះទៀតហើយបើតាមតម្រងការគឺថាមហាខ្ញុំបាទបានបេះអំពីភូមិសំបុកស្រុកសំបូរនគរមានជ័យដែលនៅទីនោះមានសួនច្បារមួយដ៏ល្អឯកក្រអូបចម្លែកខុសក្លិនការនានារីឯសួននោះមានដើមដុះជាជួរមិនជុំសាខាមលុបលាគួរឲ្យសបាយសัตว์ផងទាំងឡាយឈូឆោអើងកងតាមដោយភាសាមាក់ប្រាំងសេដាទន្លបទន្លាព្រីងព្រុសសេមន់ដង្កោភ្នៀលភ្នៅផ្អាយផងលងលមុតមង្ឃុតសេដាការរំជែកការរំចង់រំដួលរំដេញក្តាងាមលិះរួតមលិះលាចំប៉ាចំប៉ៃនួនស្រីមហាហង្សប្រដេញមាសមិញរយិញរយ៉ងក្បងកាច់ព្រលព្រិចមរិចការផ្កើគាទីណៃតើបយើងខ្ញុំទាំងអស់គ្នាធ្វើដំណើរទៅបេះបលេះយកមកកលលោកមេបាក្នុងឱកាសនេះឲ្យស័កសមទៅតាមឋានៈយសស័ករបស់លោកផងនៅលោកណាលោកមេបាធំសូមលោកពេជ្រពិលរមិលមើលឲ្យសូមលោកមានប្រសាសន៍បាទសាធុសាធុប្រពៃណាស់លោកបានធ្វើដំណើរទៅបេះបលេះនៅផល្លានុផលនេះឆ្ងាយណាស់ហើយម្យ៉ាងទៀតគឺថាផល្លានុផលនឹងមានច្រើនមុខណាស់ម្យ៉ាងទៀតមកក៏រៀងឆ្ងាយផងដូច្នេះគឺថាយើងខ្ញុំជាមេបាក្មេងៗយើងខ្ញុំអាចបណិតច្បាស់ចំណែកលោកមេបាចាស់ចាស់ខ្ញុំក្រែងទៅលោកអនុតបានច្បាស់ដូច្នេះសូមលោកលៃលោកយកផលានុផលមកតម្កល់ដាក់ក្នុងទីចិត្តងាយស្រួលដល់ការពិនិត្យរបស់យើងខ្ញុំផងបាទសូមអញ្ជើញ
សាធុលោកមានប្រសាសន៍ថានៅឆ្ងាយណាស់លោកពិនិត្យច្បាស់ទេមិនអីទេទៀនខ្ញុំបាទនឹងលៃលោកយកដាក់ឲ្យចិត្តចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមអនុញ្ញាតពឹងពររកលោកគ្រូភ្លេងសូមមេត្តាចាត់ចែងអ្នកអាយ៉ាកដាល2នាក់គឺសុកចម្រើនឬក៏មាសប្រាក់មកសំដែងនៅភាពសច្ចៈយុត្តិធម៌ជូនតាមសັບវាចានៅសូសៀងសំនៀងរៀបរាប់គប់ចិត្តលោកមេបាក្នុងគ្រានេះតែម្ដងណាលោកណាបាទគុណដល់លោកមហាលោកបានពឹងពរខ្ញុំបាទអ្នកសុកអ្នកចម្រើនដើម្បីរៀបរាប់នៅភពភាបណ្ដាការជូនលោកមេបាប្រុសស្រីខ្ញុំបាទទាំងពីរអ្នកពេញចិត្តពេញថ្លើមមកបម្រើជើងការលោកមេបាប្រុសស្រីនឹងរៀបរាប់ជូនលោកមេបាទីសំដាប់ដូចតទៅទៀនប៉ុសបើចឹងជ័យអងសួរអងសួរអងរាប់ផ្លែឈើជូនលោកមេបាពិតជាបានសុខមានលាភមានជ័យសេរីមង្គលមែនអងបើមែនបានតែជាបន្តបានលើកហើយឡើងប្រណមអ្នកមហាប្រើខ្ញុំមករំរាប់មកផ្លែឈើហេអេមានមកខុតណាអើយអត់មុតណាមកលោកាអមនុស្សស្លាល
ោកាយលោទឹកក្រូចអើយនឹងស្រាសពមុខផល្លាលោកាយ30ម៉ាយ6មុខណាបាទសូមទានត្រៀមជម្រាបដល់លោកមហាជម្រាបជូនដល់លោកមេបាប្រុសស្រីផល្លានុផលទាំងអស់នេះគ្រប់36មុខហើយទៀតណាហើយប្រសាសន៍របស់លោកអញ្ញាកដាលោកមានប្រសាសន៍បិញមិញហើយគឺថាមាន36មុខបណ្ដាចឹងណាលោកណាបាទបាទទៀតសូមលោកមេបាធំលោកពេជ្រពលរមលមើលនេះមានម៉ាក់ប្រេងម៉ាក់ប្រាំងផ្លែមានផ្លែតលាប់ជាប់ទៅដោយទៅពាំងបៃជូនំអីទៅវិញត្រង់ធ្លូនេះខ្មែរគេហៅនំសមផ្លែអីដែលក្ហមក្ហមនោះគឺប៉មសេរីផ្លែអីមកជួពីរនេះគឺផ្លែចេកនំអីដែលដាក់ប្រេងគឺនំបត់នំអីដែលគោមឃើញតែព្រមល្មមគ្រប់គ្រាន់ទាំង36មុខក្នុងមួយមុខមានមួយស្លឹក5ផ្លូនមួយផ្លូនមាន10តបមួយតបមានផ្លែ4ក្នុង4មាន2គូមួយគូមាន2ផ្លែទៀតហើយប៉ុន្តែអ្វីដែលខ្ញុំរៀបរាប់នេះគ្រាន់តែជាតម្រង់ការទេណាព្រោះតែ36មុខហ្នឹងវាច្រើនណាស់ម្ល៉េះហើយលោកអ្នកភ្លេងតែលោកឃ្លៀសឆ្លាតលោកយកមកតែខ្នាច់ខ្នាច់ទេកលការលោកមិនបានសល់ប្រហែលខកខានដល់លោកមិនបានយកមកលោកឆ្លៀតផ្ញើគេនៅតាមផ្សារខ្លះមិនថាចឹងណាលោកណោះបាទបាទទៀតបាទរាប់ពីផ្សារចាស់ផ្សារថ្មីផ្សារអូអសីផ្សារដើមកោបើអស់លោកត្រូវការទៅយកមិនពិបាកទេឲ្យតលុយគេទៅគេវាយឡាំងដាក់ឡានខ្លះសេទៅកោដឹកជូនដល់ផ្ទះទៀតណោះសពបផ្លែឈើសម្បូរបែបលោកមិនបានធំលោកពិនិត្យមើលគ្រប់គ្រាន់ទេទេទៀតសំលោកមានប្រសាសន៍បាទសាធុសាធុគ្រប់គ្រាន់ទាំង36មុខហើយក៏ប៉ុន្តែគឺថាយើងខ្ញុំហាក់ដូចជាមានការពិភពឆ្ងល់សង្ការណាស់ដូច្នេះដើម្បីកាត់នៅស្ដីសង្ការខ្ញុំបាទសូមអញ្ជើញលោកមហារៀបចំចាត់ចែងឲ្យលោកវិបាពិសាភ្លក់មើលទៀតណាអូសាធុប្រពៃណាលោកសង្ស័យខ្លាចលោកមិនឆ្ងាញ់ឲ្យមែនណាអញ្ចឹងអនុញ្ញាតជើញលោកមិនបានលោកវិសាបលានផលនេះភ្លក់មើលសិនបាទសូមអញ្ជើញអរគុណណាស់លោកមេបាទាំងសងខាងគឺលោកសម្រេចបតីដ៏ល្អលោកពិសាផ្លែមានទៀតណាជាប្រភ្នូលមួយដល់កូនចៅប្រុសស្រីក្រោយពិធីមង្គលការហើយមាននៅសេរីសួស្តីមានសេចក្តីសុខដែរចម្រើនមានសុភមង្គលដល់ដងដំក្នុងក្រុមគ្រួសារផងបាទសូមអញ្ជើញណែចាំពិសាព្រមគ្នាណាបងតោះលោកជាងប្រេអញ្ជើញបង1 2 3តោះអ៊ំអញ្ជើញអ៊ំបាទជើញពិសាបងអរគុណអរគុណច្រើនអនុញ្ញាតសាកសួរផងបងអ៊ំប៉ែមឆ្ងាញ់ទេទៀតអែមបងអ៊ំណោះមកអ៊ំអែមទៀតអែមតិចណាទៀតណោះអរគុណណាស់លោកមេបាលោកមានប្រសាសន៍ថាផ្អែមតិចតិចណាស់ដូច្នេះសុំមកភាពផ្អែមល្ហែមនឹងតិចតិចថិតងុំក្នុងដួងចិត្តរបស់អ្នកដន្លងទាំងសងខាងអស់មួយជីវិតកុំបីឃ្លៀងឃ្លាតជាបការៈដតៃឡើយណាទៀតណាឲ្យផ្អែមថ្ងៃចឹងរហូតដល់ចប់ចុងចប់ដើមណាទៀតណាឥឡូវខ្ញុំបានសុំសាកសួរដល់លោកមេបាធំផងថាក្រោយពីលោកបានពិសាទៅឃើញតែមានអជារសផ្អែមថ្ងៃមិសាហើយចឹងបលានុផលប៉ុនេះយើងអាចជូនជាទ្រពតំណប់ដៃទៅលោកអ្នកភ្លេងវិញខ្លះបានទេទៀនសំលោកមានប្រសាសន៍ជារៀបប្រសាសន៍លោកមហាផងដែរគឺថាផលានុផលដែលសល់ក្រោយពីលោកបាភិសាហើយយើងគួរជូនជាទ្រពតំណប់ដៃដល់គ្រូភ្លេងខ្លះព្រោះគាត់ថាគាត់ខំចាត់ចែងមកប្រើការជូនលោកបាហ្នឹងក៏មានការនឿយហត់ដែរថាតាំងពីល្ងាចម្លេះបាទបាទហើយអានេះណែជូនទៅលោកបាទអរគុណដល់លោកមេបាប្រុសស្រីទៀតណាសូមលើកដៃជូនពរដល់លោកមេបាប្រុសស្រីអាយុវណ្ណៈសុខៈពលៈក៏មានដល់លោកស្រីអស់ដែលជាបារមីនៃព្រះភគវាទុករោគភយាកំបីកើតមានសំសុខសពការត្រអាលខ្សែងខ្សានសម្បត្តិធនធានសូមលោកសម្បូរអត់ខ្វះទៀតណាបើចឹងជ័យយ៉ងសួរអងសុខអងរាប់ផ្លែឈើជូនលោកមេបាពិតជាមានលៀបមានជ័យសេរីសួស្តីសមប្រកបមែនអងបើមែនបានតែជាបន្តបាទអរគុណដូនណៃជីតាអើយព្រមទាំងញាតិតេកាប្រំពីយ៉ាយសន្តាលោកាយ
ដែលលោកងៃចាញ់ឋានថ្ងៃនេះកូនចាស់បានលោកអើយអរគុណកាសូមសុខសួស្តីសេរីថ្លៃថ្លាបាទជាកិច្ចក្នុងកម្មវិធីសែនដល់ដូនតានេះខ្ញុំបាទសូមអញ្ជើញយីដូនតាកងម៉ានិងខ្ញុំបាទសូមយាងអស់ពួកទេពនគរមរមេកចាបាទអញ្ជើញលើកដៃស្ពះឡើងអត្រេយស្ថិតឋានកាមាវចរសួរមានទេវតាដែលស្ថិតក្នុងឋាន6ជាន់មានសម្តេចសាសនីប៉ិនកោសីជាប្រធាននិងទេវតាដែលស្ថិតក្នុងឋាន16ជាន់មានសម្តេចព្រះមហាព្រំជាប្រធានព្រមទាំងភូមិទេវរុក្ខទេវរកទេវអាកាសទេវទេវតាទាំងឡាយដែលស្ថិតនៅនីប្រៃភ្នំនិគមជនបទបរិរតរាជនីកភីជោសាឬទីស្ទឹងបឹងបោជោទលេកំពង់តេឈូងឆោច្រកយឡងដងអូឬទីខេត្តខណ្ឌពតសីមាសក្ការារាមវិហារប្រាងបសោតបច្ច័យដីព្រះស្រីរកធាតទេវតាទុនសាសកទំនប់ម្ដងគ្រប់គ្រងទូទាំងប្រជាណាចក្រកម្ពុជាជាពិសេសទេវតាដែលថែរក្សានៅកោះពេជ្រតំបន់កោះពេជ្រនេះគឺថាស្អាយន្តុសំអស់លោកជំនះស្ដានចិត្តឲ្យបានស្អាតស្អាតយាងចាក់មានឋានមកកាន់ទីនេះដើម្បីទទួលយកគ្រឿងបលីការហើយជួយប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលបរិសុទ្ធគ្រប់ប្រការកើតមានដល់អ្នកដើមការទាំង4ស្មីខ្លួនទាំង2ក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់សូមអស់លោកបានជួបតែសេចក្តីសុខសេចក្តីចម្រើនចេញនិចរន្តរៀងទៅដល់ទីពេលនេះទៀតខ្ញុំបានក៏សូមជម្រាបដំណឹងដល់ជាដូនជាតាកុងម៉ាឡៅកុងឡោម៉ាកុងម៉ាទាំងខាងកូនប្រុសទាំងខាងកូនស្រីអស់លោកដែលបាក់បែកចែកឋានទៅកាន់លោកកមុកហើយនោះទោះយូរក្តីឆាប់ក្តីសូមអញ្ជើញអស់លោកមកកាន់ទីនេះដើម្បីសែបសោយនៅគ្រឿងកាយាបូជាដែលយើងខ្ញុំបានរៀបចំថ្វាយនៅទីនេះហើយខ្ញុំបានក៏មិនភ្លេចដែរទេសូមជម្រាបដល់ព្រះអង្គដងកើដែលជាម្ចាស់ទឹកម្ចាស់ដីនៅទីនេះព្រះអង្គដងកើបកៅមរកតបរមីស័ក្តិសិទ្ធិលោកយាយដូនពេញលោកតាបច្ច័យយមៅពេជ្រនិលម្ចាស់ទឹកដីគ្រប់ទឹកទីទាំងអស់សូមមកលោកយាងមកកាន់ទីនេះដើម្បីនឹងជួយលោកយាងជួយជាកសិនស័ក្តិសិទ្ធិហើយយើងខ្ញុំសូមប្រកាសជាអឡារឹកឲ្យអស់លោកបានជ្រាបថាថ្ងៃនេះលោកលៀកកល្យានលោកបានរៀបពិធីមង្គលដ៏ដំជាមួយកញ្ញាសៀងគឹមហួពិតប្រកបមែនសូមព្រះអង្គដងកើលោកយាយដូនពេញលោកតាបច្ច័យយមៅពេជ្រនិលលោកជួយដឹងលឺហើយលោកជួយជូនពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការដល់កូនប្រុសកូនស្រីលោកកងលោកម៉ាកងម៉ាអស់លោកបានសែបសោយគ្រឿងកាយាបូជានេះហើយសូមលោកអ្នកក្រោយជូនពរជ័យសិរីសួស្តីជ័យមង្គលដល់លោកមេបាទាំង4សម័យខ្លួនទាំង2ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់សូមអស់លោកបានជួបតែសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តររៀងទៅរងចូលមកតិចបងដាក់ផងរងចូលមកតិចបាទអូនខិតចូលទៀតអូនខិតចូលតិចទៀតស្លាបងលើកដៃទៅផ្ទះឡើងបងលើកដៃទៅផ្ទះឡើងលើកទៅផ្ទះទៀតអូនអូខេរាប់មកបងសឡឹងទៅមុខបងសឡឹងទៅមុខអរាប់អើយសាប់ចុំសឡឹងទៅមុខអ៊ំស្លាសាស្លាបាទកាន់ផងរងអូនកាន់ផងរងអូនកាន់ផងរងបាទអ៊ំកាន់លើកឡើងបងកាន់លើកឡើងបងកាន់លើកឡើងបងកាន់លើកឡើងចុះវិញចុះអ៊ំតែចុះវិញជូនលោកតាយមីហើយបងបាទ
បាទសូមលោកជំទាវចូលទៅមុនងាកមើលក្មួយលោកជំទាវងាកមើលក្មួយអូនលើកដៃសុភះលោកជំទាវកាន់ដៃក្មួយងាកញឹមទៅមុខអូនកូនកន្លោះងាកញឹមទៅមុខអូនញឹមទៅកាមេរ៉ាឈរត្រង់ខ្លួនតិចអូនបាទឲ្យស្អាតអូនបាទអរគុណប៉ុណ្ណឹងចុះអរគុណលោកជំទាវអ៊ំសូមលោកជំទាវអ៊ំមេត្តាទុកចូលដល់ក្នុងលោកជំទាវចូលទៅទៀតចូលទៅទៀតបាទចូលទៅទៀតទៀនជើងចូលទៅទៀតងាកមើលក្មួយបាទងាកមើលក្មួយអូនលើកដៃសុភះកូនលោកជំទាវកាន់ដៃក្មួយងាកញឹមទៅមុខបាទលួយល្អអរគុណច្រើនសូមបងប្អូនទាំងពីរថ្វាយបង្គំម៉ាក់ប៉ាយើង3ដងកូនថ្វាយបង្គំលើកទី1លើកទី2លើកទី3បងអូនសំពះឲ្យស្អាតអ្នកបងចាប់ជើងពានឡើងមកអ៊ំចាប់ជើងពានឡើងប៉ាត្រកែងដៃម៉ាក់អូនកាន់ជើងពានកូនលោកដៃទទួលកាន់សិនក្មួយទទួលយកមកកូនដាក់ចិត្តហ្នឹងឯងអូនថ្វាយបង្គំម៉ាក់3ដងទៀតកូនបាទ1 2 3អរគុណអូនមុខគ្នាវិញងាកមើលមុខគ្នាលើកដៃសំពះគ្នាមួយមកអូនប៉ុណ្ណឹងសិនអញ្ញឹមដាក់បងមួយស្រីសួរបងមើលមានអីជូនអូនកូនកន្លោះអូនស្រីអូននៅស្ងៀមកូនកន្លោះយកប្រអប់ចៀនបើកប្រអប់បង្ហាញទៅអូនអូនឃើញនេះបងមានមួយវងសម្រាប់អូនថ្ងៃពិធីមង្គលជ័យអូនប្រុសដាក់ចុះវិញអូនដកយកចិញ្ចៀនបងអូនបិទប្រអប់ទុកឲ្យល្អអូនកាន់ចិញ្ចៀនដោយដៃទាំងពីរសំឡឹងមើលចិញ្ចៀនដោយក្តីស្រឡាញ់របស់មានតម្លៃបងសម្រិតសម្រាំងសម្រាប់តែអូនម្នាក់គត់ក្មួយស្រីដៃស្ដាំត្រកដៃឆ្វេងបងអូនប្រុសត្រដៃអូនវាឆ្ងាញ់រឿងធ្នមកូនកន្លោះកាន់ហ៊ានខ្លាំងធ្នមចៅរបស់កុងទួតរបស់កុងបាទកាន់ចុងម្រាមក្មួយបានឯងត្រដៃអូនម្ខាងដៃមួយកាន់ចុងម្រាមហើយសឡឹងមើលមុខបងឡើងមើលមុខអូនសួរអូនមើលសប្បាយចិត្តអត់អូនបងអូនសប្បាយចិត្តអូនលើកដៃសំពះបាទប៉ុណ្ណឹងសិនអូនស្រីអូនយកប្រអប់ចៀនបើកប្រអប់បង្ហាញមកបងបងឃើញអត់ចៀនមួយវងអូនរៀបចំសម្រាប់បងតោះអូនស្រីដកចៀនចេញកូនកូនកន្លោះដៃស្ដាំត្រកដៃឆ្វេងបោះដៃឲ្យអូនច្រកចៀនជូនបងបាទផ្អៀងក្នុងដៃទៅកាមេរ៉ាតិចកូនអឺស្រីដៃមួយកាន់ចុងរៀមទៅអូនស្និតអឺហើយត្រូវដៃបងពីក្រោមសឡឹងមើលមុខបងបងរំភើបចិត្តអត់ពេលអូនច្រកអញ្ជើញជូនអញ្ចឹងបើសប្បាយចិត្តបងលើកដៃអរគុណគ្នាមួយអឺអរគុណដោយសារភូមិកាយយើងពាក់នៅក្រៅហើយម៉េចអូនលើកដៃប្រណមឡើងសិនកូនប៉ុណ្ណឹងសិនក្មួយក្មួយជម្រាបលាឯដំលោកជំទាវខាងស្ដាំដៃមួយអូនបាទឆ្វេងដៃមួយទៀតកូនបាទអរគុណស្អាតណាស់ក្មួយប្រឆិតមុខទល់គ្នាតិចកូនឆិតមុខទល់អូនតិចសិនកូនកន្លោះឆិតមុខទៀតទៀតបាទកូនកន្លោះកូនមុំថយតិចអូនបាទស្រឡឹងមើលមុខអូនលាបាទដៃកូនកន្លោះស្រីដាក់ដៃលើដៃបងដាក់ទៀបតិចអូនដាក់ទៀបតិចសិនហើយមើលមុខអូនបាទបងអូនទាំងពីរក្រោកតិចតិចស្មើគ្នាកូនតិចតិចអូនអូខេអរគុណបាទគាត់ចង់បានឃើញទាំងអស់សូមស្រឡឹងទៅកាមេរ៉ាខ្ញុំបាទសូមអនុញ្ញាតសាកសួរអៃដមលោកជំទាវអស់លោកស្រីជួយពិនិត្យមើលចុះមួយគូនេះស្រស់ស្អាតទេទៀនស្អាត
ួយសំទេសំសំណាស់មើលចុះទាំងគូគូអើយដូចផ្លែទុនលាប់បានជាគូគប់ដូចក្តីប្រាទាំងគូគូអើយប្រៀបដូចការស្លាមេដាបេដាពិតជារៀបពិធីមង្គលការអ្នកទាំងពីរថ្ងៃនេះពិតប្រកបមែនអងមែនបើពិតដូចមាត់ប្រកបដូចថាបានអ្វីបន្តអូ